សូមស្វាគមន៍មកកាន់វីដេអូចុងក្រោយរបស់ Alert នៅក្នុង Bootstrap របស់យើងនៅក្នុងវីដេអូនេះគឺយើងគ្រាន់តែបន្ថែម accent នៅពេលយើងខ្លោះ Alert ទៅប៉ុណ្ណោះអញ្ចឹងនៅពេលយើងខ្លោះ Alert យើងនឹងបន្ថែម accent មួយទៀតគឺយើងឲ្យឈ្មោះថា fat class 2ទៀតគឺ class fat in មានតែយើងបំបត្តិវាចេញឲ្យវាឥឡូវយើងទៅមើល Alert របស់យើងពីមុនយើងមានតែពេលយើងคลิกទៅយើងឃើញវាបាត់រៀងលឿនហើយយើងមើលនេះអញ្ចឹងឥឡូវយើងទៅថែមaccent វាមើលទៅវាងាយស្រួលយល់ងាយស្រួលអញ្ចឹងហ្នឹងអញ្ចឹងគឺយើងនឹងចូលទៅថែមខ្លះនៅក្នុង alert ហ្នឹងគឺយើងចូលនៅខាងលើយើងដក clear មកយើងថែមខ្លះថ្មីគឺខ្លះ fat 1ហើយនិងខ្លះ in 1ខ្លះយើងឥឡូវគឺយើងមានខ្លះចំនួន2 fat in អញ្ចឹងយើងមក refresh យើងចុចទៅយើងចុចឃើញយើងបាត់រៀងយឺតជាងមុនយើងមើលម្ដងទៀតពេលយើង click គឺយើងឃើញបាត់យឺតយឺតឃើញពេលយើងព្យាយាមតាមមើលបន្តិចតែមិនដឹងថាពីខុសនោះគឺវាមានលក្ខណៈ high ទៅលក្ខណៈរៀង smooth នឹងទៀតអញ្ចឹងចំពោះវីដេអូនេះគឺចង់បង្ហាញពីខ្លះមួយហ្នឹងគឺ fat ហើយនិងខ្លះ in ខ្លះចំនួន2និង3បន្ថយល្បឿន alert នៃការបិទអញ្ចឹងសង្ឃឹមទាំងអ្នកទាំងអស់គ្នាយល់ហើយនឹងអាចធ្វើបានសូមអរគុណសូមចាប់វីដេអូ